ួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំមកប្រាប់ពីរបៀប Hit Skin Mobile Channel គឺមានកម្មវិធីមួយបាននេះគឺកម្មវិធីនេះអ្នកនរគ្នាត្រូវតែ down លើខ្ញុំសូមចូលទៅកម្មវិធីលើខ្ញុំសូមទៅចូលទៅ down មកខ្ញុំ down រួចតែខ្ញុំប្រាប់ពីរបៀប down មកចូលក្នុងកម្មវិធី Chrome មកជួអានេះបាទនេះមកគឺកម្មវិធីនេះគឺចូលមកនេះវិញជិះពាក Y នេះនេះ Y តាខ្ញុំមកនេះ Y មក Y ដល់ Y រួចហើយនេះខ្ញុំជិះសញ្ញាព្រមមកហើយចូលវិញនេះនេះតោះនេះខ្ញុំជិះលឿនមកពពតងមកជិះរួចហើយនេះវាឲ្យអ្នកនរគ្នា download ជិះ download ទៅតែខ្ញុំ download ហើយបងប្អូនអ្នកទាំងអស់គ្នាជិះ download ជិះហើយនេះអ្នកនរគ្នាចង់ជួយមកនេះជិះ tray 3អ្ហ៎ជិះលើ tray 3នោះមកនេះរើសពាក្យថា download មកអ្នកទាំងអស់គ្នា download ពេញហើយនេះបងអ្នកទាំងអស់គ្នា download ពេញនឹងចេញបែបនេះ l m i l i m l នេះជិះលើនោះមកនេះហើយបងអ្នកទាំងអស់គ្នាជិះលើនោះចូលបែបនេះហើយបងអ្នកទាំងអស់គ្នាចេញដូចខ្ញុំបែបនេះជួយចូលចូលឡើងអ្នក city នេះជិះហើយនេះអ្នកនរនេះសុំអូមនេះរស់ពាកនេះនេះបាទ UNKNOWN ហ្នឹងជិះហ្នឹងមកជិះគ្រីហើយយើងជិះ OK ជិះមកនេះយើងជិះ install បងមកខ្ញុំ install រួចហើយយើងខ្ញុំសុំជិះ sample នេះចូលទៅក្នុងកម្មវិធីនេះនេះបាទគឺកម្មវិធីនេះនេះបាទវាចូលមកដល់ទីនេះហើយនេះបាទនេះអ្នកទាំងនេះសូមជ្រើសរើសនេះខាងក្រោមនេះមកមកនេះគឺប៉ុន្តែអ្នកទាំងនេះចូលក្នុងកម្មវិធីនោះហើយវាចូលមកហើយThank you.
ណោះឲ្យចូលមកហើយនេះចាំជិះខ្លែងសិនខ្ញុំយល់ពីគោចាំដល់បែបនេះហើយអ្នកអស់នេះចាំអង្គុយនេះចូលមកហើយអ្នកអស់នេះសូមយកហេរ៉ូនណាទីនេះហេរ៉ូនយើងតែបានស្គីនមួយទេនេះបាទចេញទៅហើយអ្នកអស់នេះសូមគុំយកឧទាហរណ៍យកព្រោះនៅចុះលើព្រោះនៅណាហើយវាចេញមកនេះទីបានយូទីបានយូបាទមកទីនេះទីបានយូស្អោចានេះចង់លេងស្គីនមួយណានេះគឺជាហេរ៉ូនតាមមកហើយសុំជួយយកអូនេះវិញនេះបាទជាបាននេះគេដាក់យូហេរ៉ូតនេះក៏វាបានណាស់នេះបាទយូទៅមកអីពេកស្គីនមកអូលោកញ៉ាំតែមកនេះនេះសុំទៅទៅលេងរយៈខ្លះណាស់ classic ទៅទៅសិនមកGet start game, ឥឡូវចូលមកស្គីនអីក៏មានដែរមកពិតជាលោមែនតើមកនេះចូលមកនេះអូនេះហេរ៉ូញុំឡៃញុំស៊ីនយោនេះយោយុបណោចុះមក
wait for it. You want to skin it? Skin it, man. I can punch it out of 3 minutes. Wait for it. Yeah, skin it. Bán được mua cho mình bán mà. Đi skin mà thích bán nó ăn em này. Nè, hôm nay biết tuân khơi đi mà. Cảm ơn. Complet bab chat choy nhưng mình bảo cái bàn vậy pịt pịt nghe đó nên chưa hay có hay chứ cho cái này cần nhắm tập đi rồi biểu phích phích free fire chứ nó chung ấy. Nè, bút chú ba mình tới nè. Bút chú lối mình tới mà nè. Bút chú ba nè. Bút chú ba nè. Bút chú ba nè. Bút